អញ្ចឹងនៅព័ត៌មានចុងក្រោយតាមរបាយការណ៍ដែលចេញនៅពេលល្ងាចនេះផងដែរឃើញថាកងកម្លាំងរបស់អ៊ុយក្រែននឹងបានបើកការវាយប្រហារទៅលើតំបន់រ៉ូស្តូវដែលស្ថិតនៅក្នុងបាតទឹកដីរបស់រុស្ស៊ីមានចម្ងាយមិនឆ្ងាយប៉ុន្មាននោះទេប្រមាណជា40ទៅ50គីឡូម៉ែត្រពីព្រំដែនរបស់អ៊ុយក្រែនណាប៉ៃមិនអញ្ចឹងលើកនេះបាទកងកម្លាំងរបស់អ៊ុយក្រែនក៏ថ្មីត្បិតថាទទួលបានបាទ F16 ក៏ដោយក៏ F16 នោះមិនទាន់មានសកម្មភាពវាយប្រហារផងដែរអញ្ចឹងអ៊ុយក្រែនបានប្រើប្រាស់យន្តហោះគ្មានមនុស្សបើកបាទប្រភេទ UAV ដែលធ្លាប់ប្រើរាល់ដងហ្នឹងបានផ្ដោតបាទមុខសញ្ញាទៅលើតំបន់រ៉ូស្តូវដែលមានចម្ងាយ40ទៅ50គីឡូម៉ែត្រហ្នឹងពីព្រំដែនរបស់អ៊ុយក្រែនហើយបានកំទេចបាទកន្លែងស្តុកគ្រឿងសម្ភារៈរបស់រុស្ស៊ីមិនថាតែប៉ុណ្ណោះក៏បានកំទេចកន្លែងចម្រាញ់ព្រីរបស់រុស្ស៊ីថែមទៀតណាប្រិយមិត្តអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំបាទក៏សូមបាទធ្វើការអធិប្បាយនិងផ្សាយព័ត៌មានដូចតទៅបតាសារព័ត៌មានគៀវផុសក៏បានចេញផ្សាយផងដែរថាកងទ័ពរបស់អ៊ុយក្រែនបានបញ្ជាក់ថាខ្លួនបានបើកការវាយប្រហារទៅលើអាកាសយានដ្ឋានម៉ូរ៉ូសូវរបស់រុស្ស៊ីនិងបានកំទេចឃ្លាំងស្តុកប្រេងរបស់រុស្ស៊ីថែមទៀតអគ្គសេនាធិការកងកម្លាំងប្រដាប់អាវុធរបស់អ៊ុយក្រែនបានបញ្ជាក់ថាមានការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើករបស់ខ្លួនពេញមួយយប់សំដៅទៅលើមូលដ្ឋានយោធាសំខាន់ៗនៅក្នុងតំបន់រ៉ូស្តូវដែលស្ថិតនៅក្នុងទឹកដីរបស់រុស្ស៊ីការពីយប់ថ្ងៃទី2ឈានចូលថ្ងៃទី3ខែសីហាហើយការវាយប្រហារទៅលើអាកាសយានដ្ឋានយោធាតំបន់ម៉ូរ៉ូសូវនិងកន្លែងស្តុកប្រេងរបស់រុស្ស៊ីមានឈ្មោះថាអាឡាស់បប្រតិបត្តិការនេះបានអនុវត្តដោយសេវាសន្តិសុខរបស់អ៊ុយក្រែននិងនាយកដ្ឋានស៊ើបការណ៍សម្ងាត់នៃក្រសួងការពារជាតិរបស់អ៊ុយក្រែនហើយបានសហការគ្នាជាមួយនឹងកងកម្លាំងការពារជាតិរបស់អ៊ុយក្រែនផងដែរយោងតាមប្រភពនៃសារព័ត៌មានគៀវផុសបានដឹងផងដែរថាយន្តហោះគ្មានមនុស្សបើកបានកំណត់គោលដៅទៅលើឃ្លាំងទុកក្រករំសើរបស់រុស្ស៊ីនៅអាកាសយានដ្ឋានម៉ូរ៉ូសូវដែលបណ្ដាលឲ្យមានការបំផ្ទុះហើយមានអគ្គីភ័យឆេះសន្ធោសន្ធៅកើតឡើងការវាយប្រហារពីសំណាក់កងកម្លាំងរបស់អ៊ុយក្រែនបានដឹងផងដែរថាអ៊ុយក្រែនបានកំណត់អត្តសញ្ញាណនិងកំណត់ទីតាំងរួចហើយនៃឃ្លាំងទុកក្រករំសើរបស់រុស្ស៊ីដែលភាគច្រើននៅក្នុងតំបន់នោះមានដោយគ្រឿងសម្ភារៈវុធនិងគ្រាប់បែកតាមរយៈអាកាសដែលរុស្ស៊ីតែងតែប្រើរត់ដល់មកលើទឹកដីរបស់អ៊ុយក្រែនតំបន់រ៉ូស្តូវគឺជារដ្ឋធានីមួយនៅក្នុងតំបន់ស្ថិតនៅតាមព្រំដែនជាមួយនឹងអ៊ុយក្រែនហើយវាក៏ជាកន្លែងបញ្ជាការសម្រាប់យុទ្ធនាការយោធារបស់រុស្ស៊ីនិងជាកន្លែងសម្រាប់វឹកហាត់កងកម្លាំងរបស់រុស្ស៊ីផងដែរចំណែកអាកាសយានដ្ឋានម៉ូរ៉ូសូវវិញគឺជាកន្លែងផ្ទុកយន្តហោះទម្លាក់គ្រាប់បែកប្រភេទស៊ូ34ពូបែកជាច្រើនផងដែរហើយបានដើរតួយ៉ាងសំខាន់នៅក្នុងបប្រតិបត្តិការយោធាកំពុងតែបន្តរបស់រុស្ស៊ីនៅក្នុងទឹកដីរបស់អ៊ុយក្រែនចំណែកឯរោងចក្រអត្លាដែលគេកត់សម្គាល់ថាគឺជាកន្លែងទុកប្រេងដ៏ធំរបស់ប្រទេសរុស្ស៊ីរួមទាំងមានការផ្គត់ផ្គង់ទៅដល់កងកម្លាំងរបស់រុស្ស៊ីនៅឯសមរភូមិថែមទៀតផងការវាយប្រហារពីសំណាក់កងកម្លាំងរបស់អ៊ុយក្រែនក្រសួងការពារជាតិរបស់រុស្ស៊ីឯណេះវិញក៏បានចេញរបាយការណ៍មួយផងដែរស្ដីអំពីការស្ទាក់បាញ់ទៅលើយន្តហោះគ្មានមនុស្សបើករបស់អ៊ុយក្រែនចំនួន75គ្រឿងពេញមួយយប់ទូទាំងតំបន់រ៉ូស្តូវខឺនបេការូអូយូលរ៉ាន់សាមនិងវ៉ូរ៉ូសែនហើយនឹងមាននៅក្នុងតំបន់សមុទ្រអាសូដែលជាដែនដីក្រុងស្នូដឺថែមទៀតអញ្ចឹងប្រិមត្តអ្នកស្ដាប់វិទ្យុគោរពការវាយប្រហាររបស់បាអ៊ុយក្រែននៅថ្ងៃទី2និងទី3នេះណាប្រិមត្តគឺជាការវាយប្រហារទងទាយធំហើយណាប្រិមត្តណាព្រោះថាអ៊ុយក្រែនបានបើកការវាយប្រហារមិនមែនតែនៅក្នុងតំបន់រ៉ូស្តូវទេគឺស្ថិតនៅក្នុងតំបន់បេការូតំបន់អូយុលតំបន់រ៉ៃសាមតំបន់វ៉ូរ៉ូណេហើយក៏មាននៅក្នុងសមុទ្រអាសូថែមទៀតណាប្រិមត្តអញ្ចឹងការវាប្រហារនៅថ្ងៃទី2ទី3នេះគឺបាទកងកម្លាំងរបស់អ៊ុយក្រែនប្រើប្រាស់ម្ចាស់ដៃតែម្ដងហើយសមិទ្ធផលនៃការវាប្រហារទៅលើតំបន់រ៉ូស្តូវដែលមានចម្ងាយបាទប្រមាណជា40គីឡូម៉ែត្រហើយគឺជាទីតាំងមួយដែលស្ថិតនៅជិតព្រំដែនជាមួយនឹងអ៊ុយក្រែនទៀតនោះតាមរបាយការណ៍ចុងក្រោយបានដឹងផងដែរថា
អ៊ុយក្រែនបានកំទេចកន្លែងបាត់ស្តុកពេញរបស់រុស្ស៊ីដែលធំមួយហើយគឺជាកន្លែងដែលបានផ្គប់គងប្រេងទាំងអស់នោះទៅដល់សមរភូមិមិនថាតែប៉ុណ្ណោះបាទកន្លែងຕົកគ្រឿងសុភីវុធដែលបំពាក់ដោយគ្រាប់មីស៊ីលអីហ្នឹងក៏កម្លាំងរបស់អ៊ុយក្រែនហ្នឹងកំទេចបានដល់ជោគជ័យផងដែរហើយមិនថាតែប៉ុណ្ណោះបើយើងមើលតាមរូបភាពបាទមូលដ្ឋានទ័ពអាកាសដែលនៅក្នុងតំបន់បារ៉ូស្តូវហ្នឹងក៏រងការវាយប្រហារពីសំណាក់កងកម្លាំងរបស់អ៊ុយក្រែនថែមទៀតអញ្ចឹងលើកនេះណាប្រិមិត្តក៏មិនដូចខុសពីលើកមុនផងដែរដែលបញ្ជាក់ថាប្រព័ន្ធខែលការពារដែនអាកាសរបស់រុស្ស៊ីនឹងគឺនៅតែធ្វើប្រហែសហើយឬក៏ចំនួនមិនទាន់គ្រប់នៅអ្វីដែលកងកម្លាំងរបស់អ៊ុយក្រែននឹងបញ្ជូនទៅណាប្រិមិត្តអញ្ចឹងខ្ញុំសូមបន្ថែមបន្តិចទៀតតកតអំពីបាការខូចខាតរបស់រុស្ស៊ីគឺព័ត៌មានចុងក្រោយឬក៏របាយការណ៍ចុងក្រោយគេបានបញ្ជាក់ឲ្យថាយន្តហោះបាស៊ូ34របស់រុស្ស៊ីនឹងបានខូចខាតប្រមាណជា6គ្រឿងទាហានរបស់រុស្ស៊ីនឹងបានស្លាប់ប្រមាណជា20នាក់ហើយបានកំទេចឃ្លាំងផ្ទុកគ្រឿងសុភាវុធរបស់រុស្ស៊ីថែមទៀតអបិមិនបាទប្រិមិត្តអ្នកស្ដាប់ពីទីគោរពឥឡូវនេះខ្ញុំបាទក៏បន្តបាទព័ត៌មានទៅមុខថែមទៀតតកតនឹងសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនដដែលប៉ុន្តែយើងសម្ដៅទៅលើសមរភូមិវិញបាទគណៈពេលនេះបតាសារព័ត៌មាន Expresso នឹងក៏បានចេញរបាយការណ៍នឹងសារព័ត៌មានប្រចាំថ្ងៃផងដែរឃើញថាបាទមេបញ្ជាការរបស់រុស្ស៊ីនៅជួរមុខនឹងគឺត្រូវបានចាប់ខ្លួនពីបទអំពើពុករលួយឯអ្នកខ្លះទៀតគ្មានសមត្ថភាពដឹកនាំកងទ័ពក៏ត្រូវបានបាត់ទីក្រុងមូស្គូនឹងបាទដកបញ្ឈរជើងឲ្យទៅនៅបានតំបន់ផ្សេងអញ្ចឹងឃើញថាមួយរយៈនេះលោកឡាណាមីពូទីននឹងកំពុងតែប្រឹងប្រែងយ៉ាងខ្លាំងបាទចំពោះកងទ័ពរបស់រុស្ស៊ីនៅតាមសមរភូមិហើយបាទពិនិត្យមើលលើសមរភូមិនីមួយៗនឹងប្រសិនបើមិនអាចវាយបែកឬក៏ដណ្ដើមយកទឹកដីរបស់អ៊ុយក្រែននៅក្នុងមួយខែនោះទេគឺមានន័យថាមេបញ្ជាការនោះដែលឈរជើងនៅក្នុងតំបន់ពិតជាគ្មានសមត្ថភាពអញ្ចឹងហើយលោកឡាណាមីពូទីននឹងធ្វើការសម្រេចចិត្តដកពួកគេចេញដាក់មេបញ្ជាការថ្មីដើម្បីបារៀបចំយុទ្ធសាស្ត្រថ្មីហើយអ្វីដែលខ្ញុំបានដកស្រង់បន្ថែមទៀតនោះគឺបាទជួររដ្ឋាភិបាលរបស់រុស្ស៊ីឥឡូវនេះកំពុងតែហួងហែងជាមួយនឹងវិបត្តិអំពើពុករលួយដែលមិនចេះស្កប់ស្កល់សោះណាប៉ៃមិនអញ្ចឹងអំពើពុករលួយនៅក្នុងជួររដ្ឋាភិបាលរបស់រុស្ស៊ីនឹងនៅតែកើតមានឡើងជារៀងរាល់ថ្ងៃដដែលក៏ទោះបីជាប្រទេសនេះឬក៏ការដឹកនាំរបស់លោកឡាណាមីពូទីនលក្ខណៈផ្ដាច់ការយ៉ាងណាក៏ដោយណាប៉ៃមិនតើការអំពើពុករលួយនោះមានអ្វីខ្លះវាតាក់ទងនឹងក្នុងជួររដ្ឋាភិបាលរបស់ទីក្រុងមូស្គូដែលសម្ដៅទៅលើផ្នែកយោធាដោយមន្ត្រីឬក៏មេបញ្ជាការធំធំនឹងកឹបកេងបាទអាហាររូបត្ថម្ភរបស់ប្រទេសហ៊ាននិងសម្ភារៈប្រើប្រាស់របស់ប្រទេសហ៊ានដោយបាទដាក់ចំនួនតម្លៃបាទថ្លៃប៉ុន្តែរបស់ដែលប្រើនោះគឺតម្លៃថោកនោះទេគឺមានន័យថាដាក់តម្លៃលើសដើម្បីកេងផលប្រយោជន៍ពីបាទជួរទាហានរបស់ខ្លួនឯងអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំបាទក៏សូមបន្តព័ត៌មានដូចតទៅបតាសារព័ត៌មាន Expresso ក៏បានចេញផ្សាយផងដែរថាមេបញ្ជាការយោធារបស់រុស្ស៊ីជុំវិញការបរាជ័យនៃសមរភូមិជួរមុខត្រូវបានដកចេញនៅថ្ងៃទី2ខែសីហាវរៈសេនីយ៍ឯកលោកឌីមីទ្រីប៉េស្កូវដែលជាអតីតមេបញ្ជាការរងនៃកងពលកំភ្លើងធំទី144នៃកងទ័ពអាវុធចម្រុះទី20ត្រូវបានចាប់ខ្លួននៅក្នុងប្រទេសរុស្ស៊ីពីបទលួចកឹបកេងអាហារូបត្ថម្ភរបស់ទាហាននេះត្រូវបានបញ្ជាក់ដោយរបាយការណ៍វិទ្យាស្ថានសិក្សាសង្គ្រាម ISW យោងតាមទីភ្នាក់ងារសារព័ត៌មានរបស់រុស្ស៊ីគឺព័ត៌មានថាមន្ត្រីអនុវត្តច្បាប់បានចាប់ខ្លួនលោកប៉េស្កូវនិងបានចោទប្រកាន់គាត់អំពីបទលួចអាហារសម្រាប់ទាហានរបស់រុស្ស៊ីកំពុងតែប្រយុទ្ធនៅក្នុងទឹកដីរបស់អ៊ុយក្រែនទោះបីជាយ៉ាងណាក៏ដោយវិរៈសនីឯករបស់រុស្ស៊ីបានសារភាពថាវាមិនមែនដូចជាអ្វីដែលគេបានចោទនោះទេអ្នកវិភាគ ISW បានសង្កត់ធ្ងន់ផងដែរថាការចាប់ខ្លួនរបស់លោកប៉េស្កូវទំនងជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងដោយចេតនារបស់វិមានកង្លាំងដើម្បីដកតំណែងមន្ត្រីជាន់ខ្ពស់របស់រុស្ស៊ីរូបណាដែលមិនស្ដាប់បង្គាប់ឬក៏គ្មានសមត្ថភាពគ្រប់គ្រងនៅតាមសមរភូមិ
យោងទៅតាមពួកគេនេះបានឲ្យដឹងផងដែរថាដើម្បីដាក់ទណ្ឌកម្មដោយប្រយោលចំពោះការបរាជ័យនៅក្នុងអង្គភាពរបស់ពួកគេដើម្បីរក្សាកម្មាភិបាលនៃមន្ត្រីស្មោះត្រង់ហើយត្រូវបានអនុលោមភាពនៅក្នុងជួរខ្ពស់បំផុតនៃយោធារបស់រុស្ស៊ីអង្គភាពកំភ្លឿនធំទី144តាមសេចក្តីរាយការណ៍បានឲ្យដឹងកំពុងតែធ្វើបដិបត្តិការលុកលុយនៅក្នុងនបន់ធូនីនៅឯតំបន់លូហានកំពុងតែវាសម្រុកយ៉ាងខ្លាំងទៅលើទឹកដីរបស់អ៊ុយក្រែនហើយនៅពេលថ្មីៗនេះពួកគេក៏បានបរាជ័យផងដែរដែលបណ្ដោយឲ្យកងកម្លាំងរបស់អ៊ុយក្រែនអាចបីបកនិងសម្លាប់ទាហានរបស់រុស្ស៊ីជាច្រើនអ្នកផងដែរនោះអញ្ចឹងប្រិមត្តអ្នកស្ថាបនិកគ្រប់ការបាទបកស្រាយរបស់អត្ថបទសារព័ត៌មាន Express Zone នេះគឺបង្ហាញផងដែរថាទំនោរភាគច្រើនរបស់ទីក្រុងមូស្គូដែលដកមេបញ្ជាការរបស់ខ្លួនចេញពីសមរភូមិហើយទៅបញ្ឈរជើងនៅឯបាទទីក្រុងមូស្គូនោះគឺភាគច្រើនដោយសារតែមេបញ្ជាការនោះបានធ្វើប្រហែសឬក៏បរាជ័យនៅតាមសមរភូមិដែលមិនអាចបានដណ្ដើមយកទឹកដីរបស់អ៊ុយក្រែនរយៈពេល3ខែអញ្ចឹងអា3ខែនេះដែលបណ្ដាលឲ្យកងកម្លាំងរបស់អ៊ុយក្រែនសម្លាប់ទាហានរបស់រុស្ស៊ីនឹងអស់រាប់ម៉ឺនអ្នកត្រឡប់មកវិញហ្នឹងគឺសុទ្ធតែជាកំហុសរបស់មេបញ្ជាការដែលរៀបចំយុទ្ធសាស្ត្រមិនប្រក្រតីឬក៏មិនទំនងបណ្ដាឲ្យទាហានរបស់រុស្ស៊ីនឹងគឺស្លាប់បាត់បង់ជីវិតអាការខាត់បងនេះហើយដែលលោកឡានណាមីពូទីននឹងតែបាទបើកយុទ្ធនាការដកកវាត់ចោលតែម្ដងកុំឲ្យបាទបដិបត្តិការពិសេសរបស់ខ្លួននឹងបាទមានភាពយឺតយ៉ាវនៅក្នុងឆ្នាំទី3នេះណាប៉ៃមិនបាទអញ្ចឹងប្រិមិត្តអ្នកស្ដាប់ពទីគោរពសម្រាប់ព័ត៌មានរយៈពេល10នាទីនេះខ្ញុំបាទក៏សូមបញ្ចប់ត្រឹមនេះហើយសង្ឃឹមថាប្រិមិត្តទទួលបានព័ត៌មានដ៏ក្តីរីករាយបាទកុំភ្លេចជួយចុច Like Subscribe ដើម្បីទទួលបានព័ត៌មានមុនគេបាទសូមអរគុណសូមជម្រាបលា